ซูมสปาคมមកកាន់ការស្ដាប់រឿងប្រឡងលោកយុវវ័យចំណងជើងរឿងអាថកំបាំងរលកទន្លេ Reverse Undulating Secrets កញ្ញាបុប្ផាស្ថាបត្យករដ៏ល្បីល្បាញម្នាក់បានត្រឡប់មកកាន់ភូមិគ្រឹះមាត់ទន្លេដ៏ស្ងប់ស្ងាត់របស់គ្រួសារនាងវិញក្នុងជនបទនៃប្រទេសកម្ពុជាដើម្បីបំពេញគម្រោងដ៏សំខាន់មួយពន្លឺថ្ងៃរសៀលចុងក្រោយបានលូនកាត់មកលុបឈើធំៗបន្សល់ទុកនូវពន្លឺពណ៌មាសលើផ្ទៃទឹកទន្លេបរិយាកាសទាំងមួយពោពេញទៅដោយក្លិនផ្កាព្រៃនិងខ្យល់រំភើយបក់ផាត់នាំមកនូវអារម្មណ៍លឿងល្វើយពេលនាងចុះពីឡានភ្នែករបស់បុប្ផាបានក្រឡេកទៅឃើញរូបរាងបុរសម្នាក់ដែលកំពុងបោសសម្អាតទូកនៅក្បែរច្រាំងរូបរាងដ៏មាំមួននិងសាច់ដុំលេចធ្លោរបស់គាត់បានបញ្ចេញនូវកម្លាំងធម្មជាតិដែលទាក់ទាញភ្នែកនាងភ្លាមៗគាត់គឺលោករតនាអ្នកបើកទូកប្រចាំគ្រួសារនាងទោះបីជាមិនទាន់បាននិយាយស្ដីគ្នាក៏អារម្មណ៍ប្លែកមួយបានផុសឡើងរវាងអ្នកទាំងពីរភ្នែករបស់បុប្ផាបានសម្លឹងមើលទៅគាត់ដោយការចង់ដឹងចង់ឃើញខណៈដែលរតនាក៏ងើយមុខសម្លឹងតបមកវិញដោយក្រសែភ្នែកដ៏មុតស្រួចអារម្មណ៍មួយដែលពិបាកនឹងពន្យល់បានចាប់តាមលូនចូលទៅក្នុងបេះដូងរបស់នាងរំលឹកនាងថានេះមិនមែនជាការងារសុទ្ធសាធឡើយប្រហែលថ្ងៃបន្ទាប់បុប្ផាបានចាប់ផ្ដើមគម្រោងរបស់នាងដែលទាមទារឲ្យនាងចំណាយពេលច្រើននៅក្បែរទន្លេនាងតែងតែឃើញរតនាកំពុងធ្វើការងារជុំវិញនោះជួនកាលអូសទូកជួនកាលដាក់មុងរាល់ពេលដែលគាត់ឆ្លងកាត់អារម្មណ៍តានតឹងមួយបានផុតឡើងរវាងអ្នកទាំងពីរតែងតែមានការសម្លឹងមើលគ្នាដោយចៃដន្យបុប្ផាបានចាប់ផ្ដើមកត់សម្គាល់ពីភាពស្ងប់ស្ងាត់និងរបៀបធ្វើការរបស់រតនារាល់ចលនារបស់គាត់គឺមានភាពស្ទាត់ជំនាញនិងពោរពេញដោយថាមពលនាងឃើញខ្លួនឯងលក់សម្លឹងមើលគាត់កាន់តែញឹកញាប់ទៅហើយរាល់ពេលដែលគាត់ងើយមុខឡើងមកនាងតែងតែធ្វើពុតជាម៉ាញឹកជាមួយនឹងឯកសាររបស់នាងល្ងាចមួយខណៈដែលព្រះអាទិត្យកំពុងលិចអូសទូកមួយបានទៅចតក្បែរច្រាំងដែលបុប្ផាកំពុងអង្គុយរតនាបានចុះពីទូកហើយភ្នាក់អ្នកទាំងពីរបានជួបគ្នាដែលមិនបានរំពឹងទុកភាពស្ងៀមស្ងាត់រវាងពួកគេគឺមានអត្ថន័យជ្រាលជ្រៅជាងពាក្យសម្ដីរាប់ពាន់ទៅទៀតហើយបុប្ផាបានដឹងថាចំណងមួយកំពុងចាប់ផ្ដើមចង់ភ្ជាប់បេះដូងនាងទៅនឹងគាត់គម្រោងរបស់បុប្ផាត្រូវការទិន្នន័យពីច្រាំងទន្លេជាច្រើនកន្លែងដូច្នេះហើយនាងត្រូវចេញដំណើរដោយទូកញឹកញាប់លោករតនាគឺជាអ្នកដែលត្រូវជូននាងទៅគ្រប់ទីកន្លែងរាល់ពេលដែលពួកគេនៅជាមួយគ្នាក្នុងទូកតូចមួយនោះអារម្មណ៍លួចលាក់មួយបានចាប់ផ្ដើមរីកដុះដាលខ្យល់អាកាសពេលព្រឹកព្រលឹមបានបក់ផាត់សក់របស់បុប្ផាពេលដែលនាងអង្គុយនៅក្បែររតនាភាពស្និទ្ធស្នាលក្នុងចន្លោះទូកបានធ្វើឲ្យបេះដូងនាងលួចញាប់រាល់ពេលដែលរតនាបែរមកសួរនាងពីទីតាំងបបោមាត់របស់គាត់គឺនៅក្បែរត្រចៀកនាងរហូតធ្វើឲ្យនាងមានអារម្មណ៍ក្តៅភាយទឹកទន្លេដែលរំកើចុះឡើងហាក់ដូចជារំកើបេះដូងញាក់ទាំងពីរឲ្យនៅគៀកគ្នាកាន់តែខ្លាំងបុប្ផាបានដឹងថានាងកំពុងតែលង់ខ្លួនទៅនឹងអារម្មណ៍មួយដែលមិនគួរកើតមានឡើងតែនាងមិនអាចទប់ទល់បានឡើយភាពស្ងៀមស្ងាត់រវាងពួកគេគឺពោពេញទៅដោយចំណងដកក្តៅគុកដែលមិនអាចនិយាយចេញរាត្រីមួយបន្ទាប់ពីទទួលទានអាហារពេលល្ងាចរួចបុប្ផាមិនអាចគៀងលក់ឡើយនាងបានដើរទៅកាន់ច្រាំងទន្លេក្រោមពន្លឺព្រះច័ន្ទរណូចនៅទីនោះនាងបានឃើញរតនាកំពុងអង្គុយលើថ្មមួយដាំបាយម៉ងរបស់គាត់ពន្លឺព្រះច័ន្ទបានជះពីលើផ្ទៃទន្លេធ្វើឲ្យទេសភាពមើលតែកាន់តែមានមន្តស្នេហ៍បុប្ផាបានដើរទៅជិតហើយរតនាបានងើយមុខសម្លឹងមើលនាងគាត់បានញញឹមបន្តិចហើយអញ្ជើញនាងឲ្យអង្គុយនៅក្បែរពួកគេបានចាប់ផ្ដើមនិយាយគ្នាយឺតអំពីជីវិតរៀងៗខ្លួនអំពីទន្លេនិងអំពីភាពស្ងប់ស្ងាត់នៃរាត្រីសំឡេងខ្សឹបសៀវរបស់ពួកគេគឺលាយឡំជាមួយនឹងសំឡេងទឹកទន្លេរាល់ពាក្យសម្ដីដែលរតនានិយាយគឺមានភាពស្មោះត្រង់និងជ្រាលជ្រៅនាងមានអារម្មណ៍ថាគាត់យល់ពីនាងច្រើនជាមនុស្សណាម្នាក់ដែលនាងធ្លាប់បានជួបខ្យល់រាត្រីបានបក់ផាត់មកប៉ះស្បាក់របស់នាងបញ្ជូនក្លិនខ្លួនរបស់គាត់ឲ្យលាយឡំជាមួយនឹងក្លិនទន្លេបុប្ផាមានអារម្មណ៍ថាចិត្តរបស់នាងកំពុងបោកទូលាយសម្រាប់គាត់ថ្ងៃមួយខណៈដែលបុប្ផាកំពុងវាស់វែងនៅក្បែរច្រាំងឯកសាររបស់នាងបានធ្លាក់ចូលទៅក្នុងទឹកមុនពេលនាងអាចប្រតិកម្មរតនាបានលូកដៃទៅចាប់យកវាដៃរបស់គាត់បានប៉ះដៃនាងយ៉ាងតិចៗរតនាបានយកឯកសារនោះទៅហាលក្រោមពន្លឺថ្ងៃហើយងាកមករកបុប្ផាភ្នែករបស់គាត់បានសម្លឹងមើលនាងយ៉ាងជ្រៅធ្វើឲ្យបេះដូងរបស់បុប្ផាលោតខុសចង្វាក់ភាពជិតស្និទ្ធការប៉ះពាល់ដៃនោះបានដកជាប់ក្នុងអារម្មណ៍នាងហើយនាងអាចមានអារម្មណ៍ថាភាពតានតឹងដ៏ផ្អែមល្ហែមមួយបានកើតឡើងរតនាបានញញឹមបន្តិចហើយដើរចេញទៅបន្តការងាររបស់គាត់បុប្ផានៅឈរស្ងៀមមួយសន្ទុះសម្លឹងមើលទៅដៃរបស់នាងការប៉ះពាល់តិចតួចនោះគឺមានអំណាចខ្លាំងជាងពាក្យសម្ដីមួយលានទៅទៀតវាបានបញ្ចេញចំណងដកក្តៅគុកមួយដែលនាងមិនធ្លាប់ស្គាល់ដើម្បីពិនិត្យទីតាំងគម្រោងមួយទៀតរតនាបានជូនបុប្ផាធ្វើដំណើរតាមទូកទៅកាន់ផ្នែកមួយនៃទន្លេដែលស្ងប់ស្ងាត់បំផុតទូកតូចនោះបានរំកិលខ្លួនយឺតៗកាត់ព្រៃកោងកាងដែលដុះត្រៀបត្រាភាពស្ងប់ស្ងាត់នៃធម្មជាតិបានព័ទ្ធជុំវិញពួកគេ
ขนมตุกนุบุพพาหนึ่งรัตนาเนเกียเคียรัวเปียลดารัตนาอมตุกแซกดำระบอกกอดบานเล็กหลังห้อยบุพพาบานหลุดสำลังเมลกอดจอลตุนเล่บานบอกพัดหมกบะหมกโปเกน้อมมกในอารมณ์ตระจะสรทลาใบดวงระบบุพพาคือกระดาวกกรัตนาบานเงียกหมกโรกนิ้งห้อยพเนกระบโปเกบานจูบเนียเพียบเงียมสงัดนุคือโปเป็นตัวดอยจำน้องหนึ่งอัดขังบังดามันตอนบานบอกสายได้ระบอกกวดบานรุมเกลตัวจิตได้ระบานเนียงดอยใจดอนหอยกาปักปอลคณีดอยอเจตนานุบ้านบนซาลตุกในอารมณ์หยอบย้อนในขนมคลูนระบบุพพากล้าวมลุบดำเชยถมกระแบตึกตนเลดอทลายยงบุพพาบ้านยีเรียบรอบปีอารมณ์ทำไมระบอนเนียงจมปัวตนเลเนียงบานสารเพียบท้าตีนี่บานนอมหมอกในศึกใดซุกแต่เนียงมันถลับบันชุประแทปีมุนหมอกเปียกสำเดระบอนเนียงคือเจกาอันเจินดอตุนพลุนมวยรัตนาบานสำเลิงมือเนียงโดยกระสายพเนตดอยจรือกอดมันบานยีเอาไว้ชรานร้อยแต่การสำเลิงมือระบอกอดคือปูเป็นตัวโดยอารมณ์ลุงลวกได้บุพพาอาจโยนบานอย่างใช่ปะอารมณ์ระบอกอดบันฉลองจูมกระดงคลงเนียงเธออันนี้มีอารมณ์ท้ายจำนองดอกพิเศษมวยกำปงก่อเกิดลังเนียงบานมีอารมณ์ท้าจ้องลูกได้ตัวแปลงมุกระบอกอดแต่เนียงบานตุบเจ็ดเพียบเสงี่ยมสงัดระเวียนโปเก๋คือโป๊เป็นตัวใดกาวโยลเจ็ดกันเนี้ยหนึ่งจำนองดอกกระดาวกุกได้มันอัดและบางติดบานระลุกตุนเลตุยบานบอกหมุกจังหัดด้วยซี่กำปงจริงจำเริงสเนหาลุเละกับหมอโปเก๋เงกมวยขณะใดทั้งไงกำปงเล็กปพาหนึ่งรัตนาบานอังกุยมือแปรอัตเล็ดจมวยเนี้ยเนหมอตันเลเตเมกบานแปรปอปีเมียสเตอกระหอมจางหอยบันตอบมอกเตจีปอสไว้ดอสรสงัดเพียบสงบสงัดระเวียงโปเก๋คือโปเป็นแต่โดยอัตนัยรัตนาบานลูกใดเตแบบกาเปรตุยมวยรุ่ยดาอ่อยบพาได้ระบบกอดบานปะใดเนียงบันติกกาปะปอติกตุยโนบานทั่วอ่อยแบะดงระบบพาลดหยอบหอยเนียงอาจเมียนอารมณ์ท้ากำลาวบานรถปิ้งเสใสเชียมบรรลือไงเล็กบานแจะปีเลือบเตมุกระบอกรัตนาทั่วอ่อยกอดมือตัวกันเตสองหาบพาบานลดสำเลิงมือกอดหอยเนียงเมียนอารมณ์ท้าจ้องเนยกระใบกอดเจริงระโหดเพียบสระสอาดในเตสเพบหนึ่งวัตเมียนระบอกกอดบานเพื่อไอแบะดงเนียงลงหลอกเตียงสรงขนงเรตรีดอสงบสงัดมวยปนลื้อประจันบานแจ้ปีเลือบเตตนเลบุพาบานดาจอตมอตนเลให้บ้านเคยรัตนากำปุ้งชาวรงจำเนียงกอดบ้านชาวเนติโนตังปีเปียวนะก็เนียงเป็นดังได้รัตนาบานดาตัวจิตบุพาให้ได้ระบากอดบันลูกตัวป้าซอกระบอเนียงถนอมหักโดยจีจองบอกทูลีเจงจงเรียบได้ระบากอดบันป้าขึ้นจังกอระบอเนียงดอยอาเจตนาเทื่ออ่อยบุพาหยับหยอบเป็นคลวนดังเฮิมระบอเนียงบันดอกชวบนึกลองบำปงกอรัตนาบันสำลังมือตึกลงพเนกระบอเนียงดอยกระไซพเนกดอมุดสรุยดาปูเป็นแต่ดอยจำนองกอดบันเอาหมกจอบันติจให้บุพาอาจมิ่งอารมณ์ทาก้มเดาดังหามระบากอดเนียงบันเปิดพเนกให้รงจำเนอไว้ได้หนึ่งการล้างประตอบอารมณ์ในกายจองบานการล้างดอกกำริดกำปูลเรียตไรนุบุพาหนึ่งรัตนาบานชุบเนียดอยหลุดแลกหนึ่งหมอตันเลปนลื้อแปรจันบานแจปีเลือบไตตึกบังการบานจีเพลวปอปรากดอสรสอาดพวกเก๋บานอังกุยเลือดทมอมวยกระแบกนี้สำเล้งตึกตันเลกุยจีตันไตรสำหรับพวกเก๋บานิเยกสับซิวอัมปีอารามระบาพวกเก๋อัมปีกได้สระลังแด่พวกเก๋บานละตกรัตนาบานพระบุพาปีกได้สมัยระบากอดจำแลกบุพาเกาะบานใจรมแลกปีกได้กองวาลระบาเนียงรอดเปียกสำเดระบาพวกเก๋กิเมียนพิบสมอตร้องหนึ่งเจริญรัตนาบานลูกใดแต่จับได้บุพาถนอมให้กระดับเวียจอบกำดาวในใดระบอกอดบรรรุดโจตึกขนมครัวเนียงทั่วไอเนียงเมียนอารามทาเมียนสวัสดิภีบหนึ่งคดีสระลายดเจริญพวกเก๋บานอังกุยเมืองประจันและจมวยขนี้โดยดังท่าจำนองระเวียงพวกเก๋คือเจริญชิงเอาไว้ได้นนามันยากอาโจลบานอารามระเวียงบุพานังรัตนาบานประตูลางขนงเรียไตรโนรัตนาบานเตียงบุพาโจลมอเกียคลวนกอดได้ระบอกอดบานออบจึงแก่เนียนอย่างแน่นขณะดัลได้ระบอกบุพาก็บานออบก็ระบอกอดจอบบโบมอระบพวกเก๋บรรจุขเนียโดยการเสียเคลียนการเท่าขเนียนุคือโปเป็นตะดอยจำน้องนั่งอารมณ์ได้บานบังกราบออจิอยู่ดังหามระบพวกเก๋บานเลลองขเนียให้แบะดงระบพวกเก๋บานโหลดหยอบคลังหักด้วยเชจองฟูเจนไปตรุงรัตนาบานเลือกบุพาหลังให้การเนียงจอบเนียงบานเล็กคลูนเตกนองเอากระสอบระบอกอดหักด้วยเชกำปงเล็กเตกนองตึกตันเลดาเจ้าพีบสนิสนาระเวียพวกเก๋คือบานฉลองพอดปีกรบปรมดันให้พวกเก๋บันคลายเจแต่มูดกรองปนลือประจันบันต่อปีกาออบกระสอบดอกกระดาวกกโนบุพาหนึ่งรัตนาบันเนจบเคลียพวกเก๋บันเสบเซียวเนอัดกำบังเดี๋ยวพวกเก๋มันทลบปรับนามันแนกสำแรงเสบเซียวระบอกพวกเก๋คือเลี้ยล้อมจมวยหนึ่งสำแรงตึกตนเล่ได้รุมเกลจ่อล่างบุพาบันเยปรับรัตนาปีเพียบให้คลายระบอกเนียงอัมปีการมเปิงตกระบอกครูสาเนียงนั่งอัมปีปีพบโลกได้เนียงตระรุนละรัตนาบันสดับดอยยกเจตุกดัก
ហើយគាត់បានឆ្លើយតបដោយពាក្យសម្ដីដ៏ផ្អែមល្ហែមដែលធ្វើឲ្យនាងមានអារម្មណ៍ធូរស្រាលរតនាបានអបនាងកាន់តែណែនហើយនិយាយថាគាត់នឹងនៅក្បែរនាងជានិច្ចពាក្យសម្ដីរបស់គាត់បានធ្វើឲ្យបុប្ផាមានអារម្មណ៍ថាក្តីស្រឡាញ់របស់គាត់គឺពិតប្រាកដពួកគេបានដឹងថាចំណងរវាងពួកគេគឺជ្រៅជាងអ្វីដែលនរណាម្នាក់អាចបំបែកបានពួកគេបានចែកផ្លូវគ្នាដោយលួចលាក់មុនពេលថ្ងៃរះការបែកគ្នានោះគឺពោពេញទៅដោយការអាល័យនិងការសន្យានៃការជួបគ្នាម្ដងទៀតរតនាបានថោកបុប្ផាថ្នមនៅលើបបោមាត់ហើយនិយាយលាបុប្ផាបានត្រឡប់ទៅបន្ទប់របស់នាងវិញដោយភាពស្ងៀមស្ងាត់បេះដូងរបស់នាងគឺលូតញាប់ហើយគំនិតរបស់នាងគឺពោពេញទៅដោយរូបភាពរបស់រតនានាងមានអារម្មណ៍ថាខ្លួនឯងបានផ្លាស់ប្ដូរទាំងស្រុងពន្លឺថ្ងៃដំបូងបានចាំងចូលតាមបង្អួចហើយបុប្ផាបានអង្គុយមើលវានាងបានដឹងថាជីវិតរបស់នាងនឹងមិនដូចដើមចិត្តឡើយស្នេហាលូតលាក់របស់នាងជាមួយរតនាគឺជាអថាកំបាំងដ៏ផ្អែមល្ហែមដែលនាងនឹងលាក់ទុកក្នុងចិត្តជារៀងរហូតការជួបគ្នាដោយលូតលាក់របស់ពួកគេបានកើតឡើងកាន់តែញឹកញាប់រាល់ពេលដែលពួកគេបានជួបគ្នាអារម្មណ៍រវាងពួកគេកាន់តែជ្រាលជ្រៅទៅពួកគេបានចែករំលែករឿងរ៉ាវជីវិតក្តីសុបិននិងការភ័យខ្លាចរបស់ពួកគេបុប្ផាបានរកឃើញថារតនាគឺជាមនុស្សដែលមានគំនិតជ្រាលជ្រៅនិងចិត្តល្អគាត់បានយល់ពីនាងច្រើនជាងមនុស្សណាម្នាក់នាងបានលងខ្លួនទៅក្នុងក្តីស្រឡាញ់របស់គាត់ទាំងស្រុងរតនាក៏បានលងស្នេហ៍នឹងបុប្ផាដែរនាងគឺជាពន្លឺថ្មីក្នុងជីវិតរបស់គាត់ពួកគេបានចំណាយពេលច្រើនជាមួយគ្នាមើលព្រះអាទិត្យលិចមើលផ្កាយនិងនិយាយគ្នាយឺតៗនៅមាត់ទន្លេទោះបីជាក្តីស្រឡាញ់របស់ពួកគេរីកដុះដាលក៏ដោយក៏ពិភពលោកខាងក្រៅនៅតែជាឧបសគ្គគ្រួសាររបស់បុប្ផាបានចាប់ផ្ដើមនិយាយអំពីការរៀបចំអនាគតរបស់នាងជាមួយនឹងបុរសម្នាក់ដែលមានឋានៈស្មើគ្នាបុប្ផាមានអារម្មណ៍ថាខ្លួនឯងកំពុងជាប់ក្នុងអន្ទាក់រតនាក៏បានដឹងពីគម្លាតសង្គមរវាងពួកគេដែរគាត់ដឹងថាពិភពលោករបស់គាត់និងពិភពលោករបស់បុប្ផាគឺខុសគ្នាឆ្ងាយភាពភ័យខ្លាចបានចាប់ផ្ដើមលូនចូលក្នុងចិត្តរបស់គាត់ទោះបីជាមានការភ័យខ្លាចក៏ដោយក៏ពួកគេនៅតែបន្តជួបគ្នារាល់ពេលដែលពួកគេនៅជាមួយគ្នាពួកគេបានព្យាយាមបំភ្លេចពីបញ្ហាទាំងអស់ហើយលេចខ្លួនទៅក្នុងក្តីស្រឡាញ់របស់ពួកគេបានដឹងថាពេលវេលារបស់ពួកគេគឺមានកំណត់បន្ទាប់ពីការឆ្លោះប្រកែកគ្នារតនានិងបុប្ផាបានជួបគ្នាម្ដងទៀតនៅមាត់ទន្លេពួកគេបានអោបគ្នាយ៉ាងណែនហាក់ដូចជាមិនចង់បែកគ្នាអារម្មណ៍ស្រេកឃ្លានបានធ្វើឲ្យពួកគេមិនអាចឃ្លាតពីគ្នាបានរតនាបានថោកបុប្ផាដោយចំណងដ៏ក្តីគគុករាល់ការថោករាល់ការប៉ះពាល់គឺពោពេញទៅដោយអារម្មណ៍ដែលពួកគេបានលាក់ទុកដង្ហើមរបស់ពួកគេគឺដកជាប់ហើយបេះដូងរបស់ពួកគេបានលូតញាប់ពួកគេបានលេចខ្លួនទៅក្នុងក្តីស្រឡាញ់របស់ពួកគេដែលមិនខ្វល់ពីពិភពលោកខាងក្រៅទឹកទន្លេបានហូររំកិលចុះឡើងហាក់ដូចជាកំពុងធ្វើជាសាក្សីចំពោះក្តីស្រឡាញ់ដ៏ស្ទះជ្រៅរបស់ពួកគេបានដឹងថាទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយក៏ពួកគេនឹងតស៊ូដើម្បីស្នេហារបស់ពួកគេភាពលួចលាក់របស់ពួកគេបានចាប់ផ្ដើមបែកធ្លាយអ្នកបម្រើខុនផ្ទះបានចាប់ផ្ដើមកត់សម្គាល់ពីអវត្តមានរបស់បុប្ផានៅពេលយប់ហើយមានពាក្យចចាមអារាមបានរីករាលដាលគ្រួសាររបស់បុប្ផាបានចាប់ផ្ដើមសង្ស័យម្ដាយរបស់បុប្ផាបានសួរនាងដោយផ្ទាល់បុប្ផាបានព្យាយាមលាក់បាំងតែម្ដាយរបស់នាងបានដឹងភាពតានតឹងនៅក្នុងផ្ទះបានកើនឡើងដល់កម្រិតកំពូលរតនាក៏បានដឹងពីគ្រោះថ្នាក់ដែលកំពុងកើតឡើងដែរគាត់ដឹងថាពួកគេមិនអាចបន្តជួបគ្នាដោយលួចលាក់បានយូរទៀតទេភាពភ័យខ្លាចកាលណាបែកឃ្លាបានចាប់ផ្ដើមលងបន្លាចពួកគេតាំងពីបុប្ផានិងរតនាបានដឹងថាពេលវេលារបស់ពួកគេគឺជិតអស់ហើយពួកគេបានជួបគ្នាជាលើកចុងក្រោយនៅមាត់ទន្លេក្រោមពន្លឺព្រះច័ន្ទពេញវង្សរាល់ការប៉ះពាល់រាល់ការសម្លឹងមើលគឺពោពេញទៅដោយភាពអាល័យនិងក្តីឈឺចាប់រតនាបានអោបបុប្ផាយ៉ាងណែនហាក់ដូចជាមិនចង់ឲ្យនាងឃ្លាតពីខ្លួនទឹកភ្នែករបស់បុប្ផាបានហូរចុះមកពេលដែលនាងនិយាយពីភាពភ័យខ្លាចនៃការបាត់បង់គាត់បបោមាត់របស់ពួកគេបានជួបគ្នាដោយការថោកដ៏ជូរចត់ពួកគេបានចំណាយពេលយប់នោះជាមួយគ្នាដោយនិយាយពីក្តីស្រឡាញ់របស់ពួកគេនិងសន្យាថានឹងមិនភ្លេចគ្នាឡើយរលកទន្លេបានបោកមួយច្រាំងហាក់ដូចជាកំពុងយំសម្រាប់ពួកគេបានដឹងថាថ្ងៃស្អែកនឹងនាំមកនូវការបែកបាក់ថ្ងៃបន្ទាប់បុប្ផាបានរៀបចំខ្លួនត្រឡប់ទៅទីក្រុងវិញគ្រួសាររបស់នាងបានបង្ខំនាងឲ្យចាកចេញដើម្បីបញ្ជានៅរឿងអាស្រ័យនាងបានកលេចមើលទៅទន្លេជាលើកចុងក្រោយដោយសង្ឃឹមថានឹងបានឃើញរតនាបានឈរនៅក្បែរច្រាំងទន្លេសម្លឹងមើលឡានរបស់បុប្ផាបើកចេញទៅបេះដូងរបស់គាត់គឺឈឺចាប់យ៉ាងខ្លាំងគាត់ដឹងថាគាត់បានបាត់បង់នាងជារៀងរហូតហើយក្តីស្រឡាញ់របស់ពួកគេគឺជាអថាកំបាំងដែលទន្លេនឹងលាក់ទុកជារៀងរហូតបុប្ផាបានបិទភ្នែកហើយស្រមៃឃើញមុខរបស់រតនាទឹកភ្នែករបស់នាងបានហូរចុះមកនាងដឹងថានាងនឹងមិនអាចបំភ្លេចគាត់បានឡើយស្នេហារបស់ពួកគេបានបញ្ចប់ដោយសោកនាដកម្មដោយបន្សល់ទុកនូវការឈឺចាប់និងអនុស្សាវរីយ៍ដ៏ផ្អែមល្ហែមនៅមាត់ទន្លេ